សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការបង្កើតកម្ចីដំបូងឡើយយើងចូលទៅលើ menu loan បន្ទាប់មកយើងធ្វើការคลิกទៅលើ client information បន្ទាប់មកយើងធ្វើការជ្រើសរើសឈ្មោះ client មួយណាដែលយើងចង់ធ្វើការបង្កើតកម្ចីឲ្យគាត់ហើយយើងធ្វើការคลิกទៅលើ button actionបន្ទាប់មកយើងคลิกទៅលើប៊ូតុង loan ដែលនៅខាងក្រោមឥឡូវនេះគឺយើងបានចូលមកដល់ទីតាំងរបស់កម្ចីហើយបន្ទាប់មកយើងធ្វើការคลิกទៅលើប៊ូតុង add new ហើយវានឹងបង្ហាញប្រអប់ដើម្បីឲ្យយើងធ្វើការបញ្ចូលព័ត៌មានរបស់កម្ចីហើយនៅក្នុងពេលដែលយើងធ្វើការបង្កើតកម្ចីគឺវាមាន4ដំណាក់កាលដែលដំណាក់កាលទី1គឺសម្រាប់ឲ្យយើងធ្វើការបញ្ចូលព័ត៌មានរបស់កម្ចីដំណាក់កាលទី2គឺឲ្យយើងធ្វើការបញ្ចូលព័ត៌មានរបស់អ្នកចូលរួមខ្ចីដំណាក់កាលទី3សម្រាប់ឲ្យយើងធ្វើការបញ្ចូលព័ត៌មានរបស់អ្នកធានាដំណាក់កាលទី4គឺសម្រាប់ឲ្យយើងធ្វើការបញ្ចូលព័ត៌មានរបស់ឯកសាររបស់អ្នកខ្ចី